ជំរាបសួរបាទអាដាមសំរងស៊ីឥឡូវនេះគឺនៅសល់តែ4ថ្ងៃទៀតតែប៉ុណ្ណោះគឺនឹងដាច់ឆ្នាំសកលនេះចូលដល់ឆ្នាំ2020ទៅហើយអញ្ចឹងកាលដែលមួយឆ្នាំកន្លងផុតទៅការតស៊ូមតិការប្រឹងធ្វើសកម្មភាពសពបែបយ៉ាងរបស់គណៈបក្សសង្គ្រោះជាតិមន្ត្រីគណៈបក្សសង្គ្រោះជាតិរួមទាំងអាដាមផងនោះគឺបានធ្វើរួចទៅហើយហើយមកដល់ពេលនេះគឺខាងសហភាពអឺរ៉ុបនោះគឺគណៈកម្មការអឺរ៉ុបក៏កំពុងតែសរសេររបាយការណ៍ចុងក្រោយរបស់ខ្លួនដែលជាសក្តីសម្រាប់ដែលនឹងសម្រេចនៅថ្ងៃទី12ខែវិច្ឆិកាអាសំទុះខែកុម្ភៈនៅសល់តែ47ថ្ងៃទៀតប៉ុណ្ណោះអាដាមដំបូងបំផុតនេះតើការយល់ឃើញរបស់អាដាមទៅនឹងស្ថានភាពបច្ចុប្បន្នជាពិសេសស្ថានភាពនយោបាយនឹងយ៉ាងម៉េចទៅហើយបាទឥឡូវនេះយើងមានសក្តីសង្ឃឹមយ៉ាងខ្លាំងយើងជឿជាក់ថានឹងមានការផ្លាស់ប្ដូរហើយនៅដើមឆ្នាំ2020នេះនៅសល់តែប្រហែលថ្ងៃទៀតនេះពីព្រោះកាលបរិច្ឆេទគឺថ្ងៃ12ខែកុម្ភៈជិតមកដល់ហើយពេលនោះសហភាពអឺរ៉ុបនឹងចាត់វិធានការជាក់ស្ដែងអនុវត្តការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលនឹងនាំមកនូវផលប៉ះពាល់យ៉ាងធ្ងន់មកលើសេដ្ឋកិច្ចប្រទេសកម្ពុជាយើងជឿជាក់ថាលោកហ៊ុនសែនរបស់គាត់នឹងគឺយល់ច្បាស់អំពីសារៈសំខាន់នៃការរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA បើគាត់មិនរក្សាទេបើគាត់នៅតែធ្វើចង្អេងចង្អាងមិនគោរពតាមសំណើរបស់សហគមន៍អន្តរជាតិជាពិសេសរបស់សហភាពអឺរ៉ុបទេគឺគាត់ទទួលខុសត្រូវធ្ងន់ណាស់គាត់នឹងហើយអ្នកធ្វើឲ្យកម្មករបាត់បង់ការងារគាត់នឹងហើយជាអ្នកវាយបំបែកឆ្នាំងបាយរបស់កម្មករគាត់នឹងហើយដែលនាំមកនៅទុកវេទនាភាពលំបាកក្នុងជីវភាពរស់នៅសម្រាប់ប្រជាពលរដ្ឋខ្មែរជាពិសេសសម្រាប់កម្មកររាប់សែននាក់អញ្ចឹងហើយបានគណៈបក្សសង្គ្រោះជាតិប្រាប់ទៅសហគមន៍អន្តរជាតិថាថាគណៈបក្សសង្គ្រោះជាតិនៅតែជំរុញឲ្យលោកហ៊ុនសែននឹងកែខ្លួនគឺគោរពតាមលក្ខខណ្ឌរបស់សហភាពអឺរ៉ុបដើម្បីបញ្ជាការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA នេះយើងជឿជាក់ថានៅសល់តែមួយខែជាងទៀតនេះលោកហ៊ុនសែនគាត់នឹងភ្លឺភ្នែកពីព្រោះនៅជុំវិញគាត់មានមនុស្សដែលចេះដឹងជាងគាត់ពីព្រោះគាត់ធ្វើដូចជាមិនយល់ប៉ុន្តែគួរតែយល់ហើយថាសារៈសំខាន់នៃប្រព័ន្ធ EBA នេះវាសំខាន់យ៉ាងម៉េចដែលយើងត្រូវរក្សាបាទអញ្ចឹងខ្ញុំជឿថាក្នុងរយៈពេលប្រហែលថ្ងៃប្រហែលសប្តាហ៍ខាងមុខនេះលោកហ៊ុនសែនគាត់នឹងភ្លឺភ្នែកគាត់នឹងចាប់ផ្ដើមកែខ្លួនដើម្បីបញ្ជាកុំឲ្យកម្មកររងទុក្ខវេទនាដោយសារគាត់អាដាមមានប្រសាសន៍តាក់ទងជាមួយនឹងសម្ពាធរបស់អន្តរជាតិនេះគឺជាការបង្ហាញសុទ្ធិធនិយមដែលថានឹងមានដំណោះស្រាយនៅក្នុងការដែលពឹងទៅលើសហគមន៍អន្តរជាតិក្នុងការដាក់សម្ពាធទៅលើរបបក្រុងភ្នំពេញនេះក៏គណៈបកប្រឆាំងរងការរិះគន់ថាពឹងតែទៅលើខាងសហគមន៍អន្តរជាតិដែលជារដ្ឋបរទេសនៅក្នុងការឈឺឆ្អាលនៅរឿងនេះអាដាមតើហេតុអ្វីបានជាស្ថានភាពអន្តរជាតិទៅពាណិជ្ជកម្មនេះគឺជារឿងចាំបាច់ហើយសំខាន់ចំពោះបរិបត្តិប្រទេសកម្ពុជានេះដោយសារតែប្រជារាស្ត្រខ្មែរនៅលើទឹកដីប្រទេសកម្ពុជាគឺរស់នៅក្រមនឹមរបបហ៊ុនសែនมันខុសពីខ្មែរក្រហមប៉ុន្មានទេសម័យប៉ុលពតតើកាលសម័យប៉ុលពតខ្មែរដែលរងទុក្ខវេទនាជំនឿខ្មែរដែលពួកខ្មែរក្រហមពួកប៉ុលពតធ្វើបាបតើយើងអាចរើបំរាស់ដោយខ្លួនយើងបានទេអត់បានទេពិបាកណាស់អញ្ចឹងហើយបានយើងត្រូវប្រមូលកម្លាំងតែសម័យនេះកម្លាំងខ្មែរនៅក្រៅប្រទេសច្រើនណាស់កាលសម័យប៉ុលពតកម្លាំងខ្មែរនៅក្រៅប្រទេសតិចតួចណាស់ស្ទើរតែអត់តែឥឡូវនេះយើងមានកម្លាំងជនជាតិខ្មែរដែលរស់នៅសហរដ្ឋអាមេរិកទ្វីបអឺរ៉ុបអូស្ត្រាលីប្រទេសជប៉ុនប្រទេសម៉ាឡេស៊ីសូម្បីតែប្រទេសថៃជនជាតិខ្មែរនៅប្រទេសថៃនេះគឺជាកម្លាំងមួយដែលមានសិទ្ធិសេរីភាពសម្ដែងមតិហើយជំរុញឲ្យសហគមន៍អន្តរជាតិទាំងមូលកុំប្រងើយកន្តើយកុំបណ្តោយឲ្យពួកខ្មែរក្រហមចំនួនថ្មីខ្មែរក្រហមហ៊ុនសែនធ្វើបាបខ្មែរដោយជនជាតិខ្មែរដោយការខ្មែរក្រហមសម័យប៉ុលពតអញ្ចឹងបាទត្រូវតែរំពឹងលើសហគមន៍អន្តរជាតិដាច់ខាតបាទ
អាដាមនៅពេលដែលសហគមន៍អន្តរជាតិគឺមិនបន្ទូដៃទេគឺឃើញថាគណៈកម្មការអឺរ៉ុបនោះគឺកំពុងតែដុតដៃដុតជើងនៅក្នុងការសរសេរសេចក្តីសម្រេចចុងក្រោយដែលអាដាមមានប្រសាសន៍ហើយយើងគ្រប់គ្នាក៏បានដឹងដែរកាលបរិច្ឆេទនោះគឺថ្ងៃទី12ខែវិច្ឆិកាខែកុម្ភៈដែលនឹងចេញនៅសល់តែ47ថ្ងៃនោះគឺរបាយការណ៍ស្ដីអំពីការព្យួរការអង្គពន្ធនោះឯងក៏ប៉ុន្តែទន្ទឹមនឹងអ្វីដែលជាសម្ពាធអន្តរជាតិងាកមកខាងគណៈបក្សសង្គ្រោះជាតិឯណេះទៅវិញអាដាមមានប្រសាសន៍ហើយថានៅខាងក្រៅប្រទេសនេះគឺប្រជាពលរដ្ឋខ្មែរមិនដូចសម័យខ្មែរក្រហមសម័យប៉ុលពតទេដែលកាលពីមុនហ្នឹងប្រជាពលរដ្ឋនឹងស្ថិតនៅក្នុងនឹមត្រួតត្រានឹងការក្តោបក្តាប់របស់ប៉ុលពតទាំងអស់ដែលមិនអាចចេញទៅណារួចមិនអាចក្រោកតតាំងអីបានទេក៏ប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនេះមានការតតាំងមានការតវ៉ាធ្វើបាតកម្មបានច្រើនលើកច្រើនសារហើយនៅឯសហរដ្ឋអាមេរិកនេះនៅថ្ងៃទី15ខែមករានេះក៏មានការរៀបចំធ្វើជាបាតកម្មធំមួយនៅឯរដ្ឋធានី Washington ដែរចុះឥឡូវយើងងាកមកពីរឿងមួយដែលសាធារណមតិនឹងក៏បានរិះគន់ខាងគណៈបក្សសង្គ្រោះជាតិត្រង់ចំណុចមួយដែលថាពេលដែលស្រុកកំពុងតែរឿងមានវិបត្តិជាពិសេសគឺរឿងដី40ហិកតាដែលរបបក្រុងភ្នំពេញបានរៀបចំចាត់ចែងដើម្បីឲ្យជនជាតិឬក៏និកុមជនវៀតណាមនៅបឹងទន្លេសាបនៅខេត្តកំពង់ឆ្នាំងនោះបានមកស្នាក់នៅមានផ្ទះសម្បែងអីហេដ្ឋារចនាសម្ព័ន្ធអីសំរុំនោះក៏រងការរិះគន់ច្រើនណាស់ពីសាធារណមតិក៏ប៉ុន្តែនៅក្នុងស្រុកនោះគឺស្ងាត់ឈឹងក្រៅតែពីគណៈបក្សសង្គ្រោះជាតិមានលិខិតកោលទោសមួយសន្លឹកចេញសេចក្តីថ្លែងការណ៍នោះគេចាត់ទុកថាការដែលចំណាត់ការប៉ុណ្ណេះមិនទាន់គ្រប់គ្រាន់ទេផ្សំនឹងអ្វីដែលជាសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នេះដែលជារឿងអាយុជីវិតរបស់ជាតិទៅទៀតថាគណៈបក្សសង្គ្រោះជាតិអាចចេញបានទៅត្រឹមសេចក្តីថ្លែងការណ៍មួយសន្លឹកហ្នឹងទៀតពីរសន្លឹកហ្នឹងទៀតទៅអាយដាំតើយល់យ៉ាងម៉េចដែរនៅពេលដែលរងការរិះគន់បែបនេះថាមិនបានធ្វើច្រើនជាងនេះយើងឃើញប្រជាពលរដ្ឋខ្មែរមានការភ័យខ្លាចយ៉ាងខ្លាំងនិយាយស្ដីឲ្យតែបន្តិចបញ្ចេញយោបល់ឲ្យតែប៉ះពាល់របស់ហ៊ុនសែនតែបន្តិចគឺគេចាប់ដាក់គុកដូចជាជនពិការគ្នាកើតមកអត់មានជើងណាព្រោះទៅតែចោទគ្នាថាជាឧទាហរណ៍ថាក្បត់ជាតិថាអីអញ្ចឹងមានន័យថារបបហ៊ុនសែននឹងមិនខុសពីរបបខ្មែរក្រហមទេធ្វើបាបជនជាតិខ្មែរអ្នកស្លូតត្រង់អ្នកទុនខ្សោយគ្មានរឿងមុខបានយើងយល់ថាប្រជារាស្ត្រខ្មែរមានការភ័យខ្លាចអ្នកដែលហ៊ាននិយាយតើតែចេញមកក្រៅដូចយើងឮអំបញ្ញមិញបងប្អូនយើងចេញពីខេត្តនានាពីប្រទេសកម្ពុជាមកដល់ប្រទេសថៃទើបហ៊ាននិយាយហើយខ្មែរយើងនៅឯនីសមុទ្រនៅជីបអឺរ៉ុបនៅសហរដ្ឋអាមេរិកមិនត្រឹមតែហ៊ាននិយាយហ៊ានធ្វើសកម្មភាពហើយខ្ញុំសូមបញ្ជាក់ថាសម្ពាធអន្តរជាតិដែលយើងជំរុញពីក្រៅប្រទេសមិនមែនមានតែការព្យួរប្រព័ន្ធ EBA ទេគឺមានច្បាប់ជាច្រើនទៀតច្បាប់នៅសហរដ្ឋអាមេរិកមួយទៀតរៀបចេញហើយច្បាប់ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហើយច្បាប់ដែលយកទណ្ឌកម្មតាមច្បាប់អាមេរិកឈ្មោះថា Magnitsky យកមកអនុវត្តគឺគេដាក់ពួកជនជាតិពួកជនប្រដាកានៅប្រទេសកម្ពុជាជនប្រដាកាជនរំលោភសិទ្ធិមនុស្សហើយជនពុករលួយអ្នកដែលយកលុយមកលាក់នៅសហរដ្ឋអាមេរិកហើយនៅជ្វីបអឺរ៉ុបគេចឹងដែរជ្វីបអឺរ៉ុបប្រទេស27 28ប្រទេសនៅជ្វីបអឺរ៉ុបហ្នឹងក៏គេរៀបចំធ្វើច្បាប់ Magnitsky ចឹងដែរឃើញថាជនពុករលួយនៅប្រទេសកម្ពុជាយកលុយមកលាក់នៅកន្លែងណាទិញផ្ទះនៅកន្លែងណាទិញរកឃើញផ្ទះថ្មីថ្មីណាផ្ទះដែលកូនស្រីលោកនេតសឿនគឺក្មួយលោកហ៊ុនសែនយកទិញយកលុយសន្ធឹកសន្ធាប់រាប់លានផ្ទះមួយហ្នឹង5 6លាន7លានដុល្លារអាមេរិកយកមកទិញនៅទីក្រុងឡុងដល់ឥឡូវគេរកឃើញហើយអញ្ចឹងច្បាប់ហ្នឹងនឹងចូលជាធរមានអាចបង្កប់ទ្រព្យសម្បត្តិអ្នកទាំងអស់ហ្នឹងព្រោះទ្រព្យសម្បត្តិហ្នឹងគឺបានមកពីអង្គើពុករលួយគឺបានមកពីការលួចជាតិអញ្ចឹងហើយបានយើងនឹងជំរុញខ្ញុំមានមេធាវីអន្តរជាតិគឺជំរុញដើម្បីឲ្យគេរឹបអូសទ្រព្យសម្បត្តិពួកជនប្រដាកាជាពិសេសពួកក្រុមគ្រួសារហ៊ុនសែនហ្នឹងដើម្បីយកលុយដែលយើងរឹបអូសហ្នឹងយកមកប្រគល់សងប្រជារាស្ត្រខ្មែរពីពលលុយនេះជាលុយដែលលួចពីប្រជារាស្ត្រខ្មែរនឹងហើយច្បាប់ដែលយើងកំពុងតែជំរុញនៅក្រៅប្រទេសឃើញថាសកម្មភាពដែលយើងធ្វើហ្នឹងចាប់ផ្ដើមមានប្រសិទ្ធភាពហើយបាទ
អាដាមតាក់ទងជាមួយនឹងប្រសិទ្ធភាពនៃការតស៊ូមតិដើម្បីឲ្យមានការដាក់សម្ពាធទៅលើរបបក្រុងភ្នំពេញឬក៏មន្ត្រីដែលជាមុខសញ្ញាក្នុងការរំលោភសិទ្ធិមនុស្សនិងប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរនៅប្រទេសកម្ពុជានោះបើតាមមតិមួយចំនួនហ្នឹងគេរិះគន់ទៀតថាការដែលសហគមន៍អន្តរជាតិដាក់សម្ពាធហ្នឹងក៏ដោយសារតែការគៀកគរនិងការតស៊ូមតិរបស់ខាងគណៈបក្សសង្គ្រោះជាតិដែលនៅមិនស្ងៀមក្រោយគេរំលាយហ្នឹងទៅដែលធ្វើឲ្យរបបក្រុងភ្នំពេញកាន់តែឆេះដុំកាន់តែក្តៅក្រហាយហើយករណីលោកកឹមសុខាទៀតសោតហ្នឹងត្រូវបញ្ជូនទៅជំនុំជម្រះត្រូវកាត់ក្តីនៅថ្ងៃទី15ខែមករាខាងមុខនេះទៅហើយស្របពេលដែលលោកកឹមសុខាគេទៅបញ្ជូនទៅជំនុំជម្រះហ្នឹងមានមតិមួយជ្រុងនោះថាគួរតែខាងគណៈសង្គ្រោះជាតិនៅស្ងៀមដើម្បីសុំសក់សិនទៅឲ្យគេកាត់លោកកឹមសុខាឬក៏ដោះលែងលើកលែងការចាត់ប្រកាន់សិនទៅចាំក្តុងក្តាងអីទៀតតើការលើកឡើងបែបនេះវាជាការលើកឡើងបែបត្រឹមត្រូវសមស្របនឹងទទួលយកបានទេអាយដាំបាទទីមួយយើងអត់មានក្តុងក្តាងអ្វីទេឥឡូវនេះយើងចែកការគ្នាធ្វើសហគមន៍អន្តរជាតិដូចខ្ញុំនិយាយអបាញ់មិញទាំងទ្វីបអឺរ៉ុបទាំងសហរដ្ឋអាមេរិកគេកំពុងតែដាក់សម្ពាធមានទណ្ឌកម្មមានវិធានការជាក់ស្ដែងយើងមិនចាំបាច់ធ្វើក្រុងក្រាំងទេសហគមន៍អន្តរជាតិគេមានកម្លាំងទឹកមាត់គេប្រៃគេមានឥទ្ធិពលខ្លាំងដូច្នេះឲ្យគេប្រើឥទ្ធិពលរបស់គេទៅយើងកុំតែធ្វើក្រុងក្រាំងពេលហ្នឹងកុំតែនាំតែជួបការលំបាកដល់ជាន់ជើងគ្នាទេអ្នកណាដែលដែលចេញមកប្រឆាំងរបបហ៊ុនសែនបខំរបស់ហ៊ុនសែនកែខ្លួនឲ្យគេធ្វើទៅយើងនៅពីក្រោយយើងចាំតែទទួលផលល្អឯងព្រោះអ្វីដែលគេទាមទារគឺទាមទារអ្វីទាមទារឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅកម្ពុជាតើលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅកម្ពុជានេះមានន័យថាម៉េចនៃអត្ថន័យទី1សំខាន់បំផុតគឺឲ្យគណៈបកប្រឆាំងរស់ឡើងវិញពីព្រោះมันអាចមានលទ្ធិប្រជាធិបតេយ្យបានទេបើគ្មានគណៈបកប្រឆាំងហើយសន្និដ្ឋានតទៅទៀតគ្មានគណៈបកប្រឆាំងណាក្រៅពីគណៈបកសង្គ្រោះជាតិទេសហគមន៍អន្តរជាតិឃើញហើយហ៊ុនសែនចង់ជំរុញឲ្យមានការបង្កើតគណៈបកកពិចកពកគណៈបកប្រឆាំងคล้ายៗប៉ុន្តែអត់មានថាជឿទេព្រោះវាគ្មានបានសម្លេងគ្មានបានអីឥឡូវនេះឯកបកមានតែគណៈបកហ៊ុនសែនមួយហ្នឹងគ្រប់គ្រងរដ្ឋសភា125អាសនៈលើ125ហ្នឹងគឺវាអត់មានគណៈបកប្រឆាំងអញ្ចឹងបានសហគមន៍អន្តរជាតិបញ្យលឲ្យបញ្ជាក់ម្ដងទៀតត្រូវតែមានគណៈបកប្រឆាំងពិតប្រាកដហើយគណៈបកប្រឆាំងពិតប្រាកដមានតែគណៈបកសង្គ្រោះជាតិទេអញ្ចឹងអ្វីដែលគេធ្វើហ្នឹងគឺគេជួយឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយហើយការសន្និដ្ឋានបន្តមកទៀតគឺมันអាចមានគណៈបកសង្គ្រោះជាតិបានទេបើគ្មានគឹមសុខាសំរងស៊ីកាន់ដៃគ្នាលើកដៃជ្រងទៅលើគឹមសុខាសំរងស៊ីមនុស្សតែមួយអញ្ចឹងហើយបានធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញគឺធ្វើឲ្យគណៈបកសង្គ្រោះជាតិមានគឹមសុខាសំរងស៊ីជាអ្នកដឹកនាំគណៈបកនឹងអញ្ចឹងឲ្យសហគមន៍អន្តរជាតិគេធ្វើទៅយើងមិនចាំបាច់ធ្វើអីក្រុងក្រាំងទេបាទយើងនៅតែពីក្រោយហើយក្រោយពីថ្ងៃ12កុម្ភៈនឹងសូមយើងវិនិច្ឆ័យយើងវាយរាយស្ថានភាពម្ដងទៀតហើយយើងត្រូវធ្វើអីទៀតយើងនឹងកំណត់ពេលនោះបាទបាទអាដាមស្របពេលដែលអាដាមមានប្រសាសន៍អំពីការត្រៀមខ្លួនកំពុងតែរង់ចាំវាតម្លៃសេចក្តីសម្រេចរបស់សហភាពអឺរ៉ុបដែលនឹងចេញនៅថ្ងៃទី12ខែកុម្ភៈនោះនៅលើបណ្ដាញសង្គម Facebook របស់អាដាមជាញឹកញាប់គឺអាដាមបានអំពាវនាវបានស្នើដូចជាការដែលធ្វើឲ្យរបបក្រុងភ្នំពេញនឹងយកអាដាមទៅកាត់ទោសផងកុំកាត់ទោសតែលោកកឹមសុខាអីតែម្នាក់ឯងព្រឿងក្បត់ជាតិនឹងព្រោះអាដាមនឹងក៏ចូលដៃចូលជើងច្រើនណាស់តាក់ទងជាមួយនឹងរឿងដែលថាចោតលោកកឹមសុខានឹងគឺរឿងតិចតួចជាងការពាក់ព័ន្ធនៅក្នុងរឿងនេះអាដាមថាមានច្រើនជាងនឹងផងហេតុអីក៏គេពង្រើកន្តាយរឿងនេះអាដាមតើសារបែបនេះដើម្បីអន្តងឲ្យរបបក្រុងភ្នំពេញចាប់អាដាមយកទៅកាត់ទោសរឿងក្បត់ជាតិជាមួយលោកកឹមសុខាហើយបង្ហាញឯកសារជាច្រើនដូចជាឯកសារពាក់ព័ន្ធជាមួយនឹងការងារជាមួយអង្គការក្រៅរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកដូច NDI, IRI និងប្រមុខមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកដូចជាអតីតតំណាងរាស្ត្រសហរដ្ឋអាមេរិកលោកចនមខេនអីជាដើមនោះតើសារបែបនេះអាចជាការដាក់បន្ទុកដល់អាដាមសម្រាប់ថ្ងៃក្រោយទេឧទាហរណ៍ថាបង្ហាញថាខ្លួនមានជាប់នៅក្នុងករណីនោះទៅហើយទៅគេយកជាហេតុជាភ័ស្តុតាងដើម្បីនឹងចាប់ឬក៏ធ្វើទុកបុកម្នេញដល់អាដាមកាន់តែខ្លាំងជាងនេះឬក៏យ៉ាងម៉េចទៅបាទខ្ញុំអត់បារម្ភពី
ភ័ព្វវាសនាខ្លួនឯងបុគ្គលសម្រាប់ស៊ីទេអ្វីដែលសំខាន់គឺភ័ព្វវាសនាប្រជារាស្ត្រខ្មែរយើងចង់ឲ្យប្រជារាស្ត្រខ្មែរទទួលបានសិទ្ធិសេរីភាពពេញលេញឲ្យមានការគោរពសិទ្ធិមនុស្សយ៉ាងត្រឹមត្រូវយ៉ាងពេញលេញហើយអ្វីដែលយើងដែលខ្ញុំចង្អកទៅហ៊ុនសែនណាដើម្បីឲ្យសហគមន៍អន្តរជាតិយល់កាន់តែច្បាស់ពីព្រោះហ៊ុនសែនរបបហ៊ុនសែនតឡាការអាយ៉ងហ៊ុនសែនហ្នឹងมันអាចកាត់ទោសតែលោកគឹមសុខាទេក្រោមការចាប់ប្រកាន់ថាក្បត់ជាតិពីព្រោះថាលោកគឹមសុខាហ្នឹងសារភាពនិយាយតាមសន្ទរកថារបស់គាត់មួយនៅប្រទេសអូស្ត្រាលីកាលឆ្នាំ2013ថាគាត់បានសហការជាមួយអង្គការអាមេរិកនានាដើម្បីជំរុញឲ្យមានអធិបតេយ្យតៃនៅប្រទេសកម្ពុជាសកម្មភាពបែបហ្នឹងគឺវាគ្មានខុសអីទាល់តែសោះគឺសកម្មភាពដោយសន្តិវិធីស្របច្បាប់ជាមួយនឹងអង្គការអន្តរជាតិហើយមិនមែនតែអង្គការអាមេរិកអង្គការអាល្លឺម៉ង់គឺជួយយើងពេញទំហឹងហើយក្នុងការតាក់ទងជាមួយអង្គការបរទេសដែលគេជួយយើងពេញទំហឹងហ្នឹងគឺខ្ញុំសំរះស៊ីគឺដើរតួសំខាន់ជាងលោកគឹមសុខាពេលដែលលោកគឹមសុខានិយាយសារភាពនឹងហ៊ុនសែនការសារភាពឆ្នាំ2013នោះលោកគឹមសុខាជាអនុប្រធានគណៈបក្សសង្គ្រោះជាតិខ្ញុំជាប្រធានគណៈបក្សសង្គ្រោះជាតិហើយខ្ញុំមានតំណែងជាមួយអង្គការអាមេរិកអង្គការបរទេសនឹងច្រើនដងញឹកញាប់ស៊ីជម្រៅជាងលោកគឹមសុខាខ្ញុំមករដ្ឋធានី Washington ខ្ញុំទៅប្រទេសអាល្លឺម៉ង់ទីក្រុង Berlin ជួបជាមួយអង្គការអន្តរជាតិអង្គការបរទេសទាំងនោះគឺច្រើនជាងលោកគឹមសុខាទៅទៀតអញ្ចឹងបើកាត់ទោសតែលោកគឹមសុខាមិនកាត់ទោសខ្ញុំសំរងស៊ីដែលទទួលខុសត្រូវក្នុងរឿងនេះច្រើនជាងធ្ងន់ជាងគំសុខាឃើញថារបបហ៊ុនសែនគឺកាក់ក្តីនេះវាអត់មានមូលដ្ឋានទាល់តែសោះវាគ្មានភាពរលូនហើយมันអាចយកស្តង់ដារពីរទៅកាក់ទោសលោកគឹមសុខាយកស្តង់ដារមួយហើយមិនកាក់ទោសសំរងស៊ីយកស្តង់ដារមួយទៀតអាយកស្តង់ដារពីរហ្នឹងធ្វើឲ្យសហគមន៍អន្តរជាតិយល់កាន់តែច្បាស់ថាហ៊ុនសែនគាត់វង្វេងមែនទែនហើយយើងចង់ធ្វើឲ្យហ៊ុនសែននឹងវង្វេងពូពោះបើចង់ឲ្យរបបផ្ដាច់ការនឹងកាន់តែចាស់កាន់តែឆាប់គឺត្រូវតែធ្វើឲ្យហ៊ុនសែនវង្វេងឥឡូវហ៊ុនសែនវង្វេងមែនទែនហើយមានន័យថាសម្ពាធពីអន្តរជាតិកាន់តែខ្លាំងថែមទៀតមកលើរបបហ៊ុនសែននេះបាទអាយដាំតកតងជាមួយនឹងករណីដែលវិវត្តទៅមុខនេះឥឡូវរឿងករណីលោកកឹមសុខានេះបើតាមការកោះហៅឲ្យលោកកឹមសុខាទៅបង្ហាញខ្លួននៅសវនាការថ្ងៃ15ខែមករានេះសាក្សីដែលកោះហៅនោះគឺមិនមានសាក្សីដែលយើងឃើញថាដែលមានការចាត់ប្រកាន់ដល់ប្រទេសឬក៏សហរដ្ឋអាមេរិកអីណានោះឬអង្គការធំៗដែលចោតនៅក្នុងដីការចាត់ប្រកាន់នោះទេមានតែដូចជាកោះហៅអ្នកស្រីសសូននៅបរិយាកាលានិងយុវជនបតិឋានលោកម៉ាចត្រាអីហ្នឹងទៅធ្វើជាសាក្សីតែបាត់សាក្សីដែលធំធំដែលតកតងជាមួយនឹងបាត់ក្បត់ជាតិហ្នឹងគឺមិនឃើញទេអញ្ចឹងអ្វីដែលជាសាររបស់អាដាមសំរងស៊ីលើកឡើងនៅពេលនេះតើមានអ្វីខ្លះដែលអាចនឹងជាសារដើម្បីដោះបន្ទុកឲ្យករណីលោកកឹមសុខាបានរួចខ្លួនពីការចោទប្រកាន់នេះទេឬក៏គិតថាតឡាការគេសម្រាប់សក្តីរួចទៅហើយមិនចាំបាច់បើបង្ហាញអីទៀតទេបាទតឡាការអាយ៉ងរហ៊ុនសែនមិនអាចធ្វើអ្វីបានតាមចិត្តទេឥឡូវនេះបើចង់បញ្ជាតនកម្មអន្តរជាតិហើយមិនមានតែ EBA ទេដូចខ្ញុំនិយាយបាញ់មិញមានតនកម្មច្រើនយ៉ាងទៀតច្រើនប្រភេទទៀតដែលនឹងដាក់មកលើបពួកលោកហ៊ុនសែនខ្ញុំជឿថាអ្នកទាំងអស់ហ្នឹងគេមិនខ្វល់ទេរឿងអីប៉ះពាល់ប្រទេសជាតិប្រជារាស្ត្រខ្មែរប្រហែលគេមិនខ្វល់ប៉ុន្តែបើប៉ះពាល់ផលប្រយោជន៍ខ្លួនគេណោះបើគេត្រូវបាត់បង់ទ្រព្យសម្បត្តិដូចជាកូនលោកហ៊ុនណេងបងប្រុសលោកហ៊ុនសែនដែលយកលុយយកមកលាក់នៅប្រទេសអង់គ្លេសរាប់សិបលានដុល្លារពេលហ្នឹងច្បាស់ជាក្រុមគ្រួសារគេនឹងព្រួយបារម្ភហើយព្រោះគេខ្លាចបាត់លុយបាត់ទ្រព្យសម្បត្តិគេលួចពីជាតិគេយកមកលាក់ហើយគេរកឃើញខ្លាចគេរឹបអូសហើយពួកហ៊ុនសែនមួយចំនួនទៀតมันអាចមកជន់ដីទ្វីបអឺរ៉ុបมันអាចមកជន់ដីសហរដ្ឋអាមេរិកឯងมันអាចមកលេងកូនចៅมันអាចមកបើកទ្រព្យសម្បត្តិខ្លួនតែខ្លួនបានយកមកលាក់នៅអឺរ៉ុបនៅសហរដ្ឋអាមេរិកអញ្ចឹងពេលនោះប៉ះពាល់ផលប្រយោជន៍ខ្លួនឯងហើយពួកនោះច្បាស់ជាស្ដីបន្ទោសឲ្យហ៊ុនសែនហើយថាហ៊ុនសែនឯងនៅស្ងៀមស្ងៀមទៅបង្ករឿងឲ្យមានរឿងរ៉ាវជាមួយអឺរ៉ុបជាមួយសហរដ្ឋអាមេរិកឲ្យពួកគេនោះបាត់បង់សិទ្ធិធ្វើដំណើរទៅសហរដ្ឋអាមេរិកឃើញបាត់បង់ទ្រព្យសម្បត្តិឲ្យយកមកលាក់នៅសហរដ្ឋអាមេរិកនៅលាក់នៅអឺរ៉ុបអញ្ចឹងធ្វើឲ្យក្នុង
Thì không cái nạp bạc ở chia chân cái nạp bạc phân sai nó chùa cho bọn mẹ tệ nạ chẳng dương dương vay rồi bọn phân sai cứ mình men ta vay thì trái dương thử vay thì không làm ơi ơi miên ca bạc thu sở rai thì ở miên ca chùa cho bọn vì tên không cái nạp bạc phân sai chẳng đó ai đám tệ tôn chùa mùi nâng dụt sát đại trư vì bị trái bị không ní cứ chùa dụt sát chân nằm bị bỏ mà phê nâng miên sạc mà phê ở vầy bần to tại tiên nức nhóm nâng xua ai đám bần to bì miên nạ khó châu là mùi rút cứ lô cầm hiêng lúc miên xùm nua mùi tư ai đám xăm ràng xí xong lô cầm hiêng đã xùm nua ní tư ai đám to tại mà đoan bà chùm riêng xua bà là chùm riêng xua lúc môn ở đây thì có chùm riêng xua ai đám xăm ràng xí tam phất và hai chì nhóm ăn miên xùm nua tư bàn tay hoặc nhóm chăng miên dục bò là mình xích ha sau mau lấy nít trong mưa khơi chặt khâu bị sai chưa thằng nào bị sai được bao thằng nào phá thằng cuối tiếp khi miền làm lại ca từ mưa nhưng mà trong dễ bị rửa tay đặt ca rồi bảo vệ ngay cho mà nhôm trong chỉ biết ta chỉ muốn trong chỉ biết ai đóng sao mình phi cha xong ao bẩn to làm ná rừng món phu từ mục tiết mỗi ai đóng cầm thuộc khá thôi chẳng ná còn ao vơi để rộp khi bà tay đặt ca lấy nít chỉ chôn đây không khóc không để mưa khơi khi rừng món chụp bây giờ miền ca khoai ngầm đất nên tìm tuổi cái nào chẳng trong mình không thá ai đóng xong đường phi ai đóng cơm một khá đường ruộng đây kia mình to làm ná làm bấy làm bát cô làm nón trong cái bao di chuyển khmai bà tôm hùm bà ở con lục cơm hiên à lục ai đóng xong đường si ban lư sa pi bờ chia bờ rót khmai đài tiên ti ao smart đây cầm sực khá đường xong đường si thiệp mình nuôi tầm mui nắng bờ to tầm tiên lục miên bờ sa hay to tầm nắng sôm chơi mà thiêm ban mình chết hay không dư chấp bát hay sao mọi bọn ổn định ở kia dư chấp bát được thiêm cứ giúp cho vị thi lục khôn sai nè đập ấy quạt cái đầu cái đập ẩm nai quạt nơi cai nhầm nai nè nghĩa pi chụp này giúp cho vị thi ti muối cứ quạt trong áo cơm sọc ha xăm đang xì bạch bạc nè bữa cơm sọc ha xăm đang xì bạch bạc nè quạt từ những chia prap sa cùng rộng mặt hay sa cùng ông đã chết tiểu mồi thác cùng từ tuổi áo cái nắp bạc sau rồi chết luôn lang bên phục vụ kia từ tuổi cái tự tôi cái thắt thở ở cái nắp bắp sang đối diện luôn làm mình vì vô miên cái nắp bắp chàng ná cái gì cái nắp bắp sang đối diện hay mình ai miên là thị đối diện tập tay ba nơi bởi miên cái nắp bắp chàng bởi miên cái nắp bắp sang đối diện đối chết kia tự tôi chẳng chút thì bị thi là bằng được hơn sai quan trọng bằng bay sang đại sĩ được cầm sọ khá đối diện quan từ prạ sạ cùng ăn đại diện mình thắc cùng trăm bay tự tôi cái nắp bắp sang đối diện cùng bông thật bay bắp kia hai cùng bông tay rồi liên đã luôn ai chẳng tự tôi ở cái nắp bắp người luôn làm mình vừa ấy nâng lên chút thì bị thi cái nắp lục hơn sai dân dương mình từ lưỡng ngôn từ tranh là bệnh luật khôn sai đấy dân trao trả rẻ xa ai cập hiếp cái nạn bắt xong rồi chết đặt hạ từ cơ sở hai xong rẻ xí mà đứng tại muội nâng chuyện vị thi thi muội chuyện vị thi thi phí từ quạt trong chấm đánh bể quạt trong thôi bánh ô bẩn lại từ đó cả bọt nào không sẵn cắt năm pi quan mà pay phí cả bọt nào chết năm pi quan mà pay bay quạt trong chấm đánh pi bảy năm tiền hơi quạt ở smart thai dương nó tranh bao quạt ưng dương nó bật thu đây ở tê dương ấp bật thu đây dương thầm bay ở chỗ năm chắc bị đau năm pi pon mà thấy nó dương bay ở chỗ cầm ăn khôn sáng chậm đánh tiền cái nạn bạc xong project thời đại ruộng luôn kia đất khác hay dương thầm bay ở chỗ ấp bật thu đây ấp ăn khôn sáng chậm đánh tiền bạn ai đám tia to chỉ mới nâng cao vi sầm rock ở chỗ mình đặt ní cứ sập nâng à vây đài hàng rồi bập cồng plumping tràn để prà đài nó về đài phu ai mũi kia thay dụng tiền cá pleang rồi lấm cứ mình ao đặt ai đám bờ như vậy pi dụng tiền sao rồi bao cái nạp pa sinh kêu chết sầm rap chăn năm pi pon mà pay vi ở chỗ ở top cùng ao đặt ní đầm bay cùng ao rồi bập cồng plumping ô cả la bán đào tới chăn năm pi pon mà pay pi pon mà pay bay bao chăn nó không sừng cắt bao chăn nó chiết nữa cứ chọn ao cái nạp pa sinh kêu chết nơi tại bản to pi rừng muam nâng chỉ cái đây sừng khâm đài khang nè bật sai chỉ có nè bị phiền nhiều bái có bàn lực lang tha cầm lang ra bắc nè bạn sừng kêu chiết nâng cứ mình thòm thòi thì đà rạp na thân đặng nuông khang lư nâng nơi ta để xa chùm ho smart ở đây cầm sừng kha xăm rằng si tầm mùi có bên tai dứt từ xa nó không cam vi sừng thòm ní cứ dạng bên đây đó miếng bờ xa mình tha cào thì ngay thì đập pi khai cầm phe nâng chùm riệp đừng riệp trăm pan ca bản to từ tiệt cho lấy bà sân chi riêng ní vì cả là ta ốp mà thà thằng ngày thì đập pi khai cổng phe nắng cứ miên ca chu càn của quân đòi ẩn lơ rồi có đòi phân ai nam mùi cho mình tàng sòng
ខ្ញុំបាទសូមអធិស្ឋានមិនចង់ធ្វើការប្រមាណអញ្ចឹងទេក៏ប៉ុន្តែស្ថានភាពមួយចំនួនគឺយើងមិនអាចទស្សន៍ទាយបានទេក្រៅតែពីព្យាករទុកខ្លះនៅក្នុងករណីបែបនេះឥឡូវនិយាយពីយុទ្ធសាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិតទៅមុខទៀតនេះតើអាយដាមគិតថាមានគម្រោងមាតុភូមិនិវត្តន៍ទី2អីដែរឲ្យការទៀតទេឬក៏យ៉ាងម៉េចទៅវិញបាទច្បាស់ហើយយើងត្រូវវិតម្លៃស្ថានភាពនៅប្រទេសកម្ពុជាក្រោយថ្ងៃ12ខែកុម្ភៈបើពេលនោះមានការព្យួរប្រព័ន្ធអធិគ្រោះពន្ធ EBA មែនទេពេលនោះគឺប៉ះពាល់ដល់ការងារកម្មករពេលនោះគឺកម្មករជួបការលំបាកដាច់ប្រាក់ខែមិនដឹងចិញ្ចឹមជីវិតយ៉ាងម៉េចមិនដឹងជាចិញ្ចឹមជួយចិញ្ចឹមម៉ែឪនៅភូមិកំណើតយ៉ាងម៉េចស្ថានភាពពេលនោះផ្លាស់ប្ដូរហើយយើងត្រូវតែបំផុសឲ្យមានការតវ៉ាតវ៉ាប្រឆាំងរបបហ៊ុនសែនថារបបហ៊ុនសែននឹងហើយអ្នកទទួលខុសត្រូវរបបហ៊ុនសែននឹងហើយអ្នកជំរុញឲ្យកម្មករទទួលតន្តកម្មទាំងអស់នេះគឺដោយសាររបបហ៊ុនសែនហើយឲ្យទទួលតន្តកម្មទាំងអស់នេះជំនួសហ៊ុនសែនខ្លួនឯងអញ្ចឹងហ៊ុនសែនជាមនុស្សយើងហៅថាមនុស្សចង្រៃព្រោះដែលនាំមកបញ្ហាឲ្យគេនាំមកគ្រោះថ្នាក់ឲ្យអ្នកដទៃដល់ប្រជារាស្ត្រខ្មែរទាំងមូលជាមនុស្សចង្រៃអញ្ចឹងហើយបានយើងត្រូវតែងើបឈរតតាំងប្រឆាំងរបបហ៊ុនសែននេះពីព្រោះថាបើគាត់ទៅនិយាយពីលទ្ធិប្រជាធិបតេយ្យអីទេប្រហែលបងប្អូនមិនទាន់សម្រេចចិត្តទេតែបើបងប្អូនជាពិសេសកូនក្មួយកម្មករពេលដែលបាត់បង់ការងារដូចហ៊ុនសែនវាយឆ្នាំបាយកូនក្មួយកម្មករបាច់អស់កូនក្មួយកម្មករត្រូវងើបហើយពេលនេះត្រូវប្រឆាំងរបបហ៊ុនសែនដាច់ខាតហើយហើយម៉ែឪកម្មករបងប្អូនកម្មករនៅស្រែចម្ការត្រូវងើបទាំងអស់គ្នាថាយើងរងទុក្ខវេទនាគឺដោយសាររបបហ៊ុនសែនរបស់ហ៊ុនសែននឹងគ្រាន់តែផ្ដល់សិទ្ធិសេរីភាពឲ្យប្រជារាស្ត្រខ្មែរឲ្យដំណាក់ឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញសហគមន៍អន្តរជាតិគេជឿជាក់តែប៉ុណ្ណឹងរឿងអីបដិសេធមិនព្រមទទួលយកសំណើរបស់គេមួយទទួលយកសំណើរបស់គេប្រជារាស្ត្រខ្មែរបានសិទ្ធិសេរីភាពផងប្រទេសកម្ពុជាបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យផងហើយកម្មករបានរក្សាការងារឆ្នាំបាយរបស់កម្មករផងតែដូចនៅតែបណ្ដោយឲ្យហ៊ុនសែនធ្វើអ្វីតាមចិត្តសេរីភាពយើងក៏អត់ការងារក៏យើងបាត់បង់កម្មករក៏បាត់បង់ការងារហើយយើងក៏ទទួលការលំបាកយ៉ាងធ្ងន់ធ្ងរក្នុងជីវភាពរស់នៅរបស់យើងគេមកវាយឆ្នាំបាយយើងក៏ប៉ុណ្្នឹងហើយយើងត្រូវតែងើបតោតាំងប្រឆាំងពួកដែលបំផ្លាញជីវភាពរបស់យើងគឺហ៊ុនសែនតែម្ដងបាទអាយដាមតាក់ទងជាមួយនឹងការបំផុសប្រជាពលរដ្ឋនេះគឺពាក្យបំផុសនេះជាទូទៅច្រើនតែត្រូវបានរបបក្រុងភ្នំពេញយកជាពាក្យមួយនៅក្នុងការឃោសនាញុះញង់ឲ្យកើតប្រព្រឹត្តបទល្មើសបទឧក្រិដ្ឋអីជាការអាចនឹងចាប់មន្ត្រីគណៈបកប្រឆាំងទៅជាន់ខ្ពស់អីអញ្ចឹងជាដើមហើយជាទូទៅតាក់ទងជាមួយនឹងការរងទណ្ឌកម្មពីអន្តរជាតិនេះដោយសារតែប្រព័ន្ធផ្សព្វផ្សាយដ៏សម្បូរបែបនៅឯប្រទេសកម្ពុជានឹងគឺភាគច្រើនជាប្រព័ន្ធផ្សព្វផ្សាយឃោសនាឲ្យរបបលហ៊ុនសែននោះសាររបស់គណៈបកប្រឆាំងនឹងច្រើនតែមិនបានលើដល់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈទេដោយសារតែមានការរឹតបន្តឹងសេរីភាពសារព័ត៌មានហើយសម្លេងបកប្រឆាំងនោះក៏គ្មាននៅក្នុងប្រទេសកម្ពុជាដែលអាចផ្សាយនៅលើប៉ុស្តិ៍វិទ្យុសូម្បីតែមួយបានផងឯដំតើសារយ៉ាងម៉េចដើម្បីផ្សព្វផ្សាយទៅឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅគ្រប់ទិសទីជាពិសេសនៅមូលដ្ឋាននោះឲ្យជឿថាបើសិនជាមានទណ្ឌកម្មណាមួយនឹងមិនមែនជារឿងការញុះញង់របស់គណៈបក្សសង្គ្រោះជាតិឲ្យគេដាក់ទណ្ឌកម្មប៉ុន្តែជាការទទួលខុសត្រូវរបស់របបក្រុងភ្នំពេញដែលរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលនាំឲ្យអន្តរជាតិនឹងដាក់ទណ្ឌកម្មបើតើតើមានសារយ៉ាងម៉េចដើម្បីឲ្យអ្នកគ្រប់គ្រងនឹងយល់អញ្ចឹងអៃដាមសំលោកណារ៉េតកុំមើលស្រាលចំពោះឥទ្ធិពលនៃវិឈូអាស៊ីសេរីវិឈូអាស៊ីសេរីនឹងគេស្ដាប់មនកោដូច្នេះសំឡេងដែលយើងកំពុងតែនិយាយណាកំពុងតែឆ្លើយឆ្លោកគ្នាណាប្រជារាស្ត្រខ្មែររាប់លានអ្នកនឹងបានឮនឹងបានយល់អំពីការបកស្រាយរបស់យើងហើយយើងមានប្រព័ន្ធ Facebook របស់យើងទំព័រ Facebook របស់ខ្ញុំមានប្រជាពលរដ្ឋរាប់លានអ្នកចូលមើលចំពោះទូរទស្សន៍រដ្ឋទូរទស្សន៍ដែលរបបហ៊ុនសែនគ្រប់គ្រងគ្មាននរណាមើលទេគេមើលកម្មវិធីកំសាន្តអីបន្តិចបន្តួចប៉ិនបើចេញមកពីរឿងនយោបាយអីបកស្រាយអីសន្តរកថាហ៊ុនសែនហ្នឹងគេបិទព្រាមហើយពួកអាជីវករនៅទីផ្សារគេប្រាប់ខ្ញុំឲ្យតែឃើញចេញរូបហ៊ុនសែនគេយកជើងបិទទូរទស្សន៍ចុចបិទអត់ចង់ស្ដាប់ហ៊ុនសែនទេអញ្ចឹងហើយបានអ្វីដែលសំខាន់ណាគឺអ្វីដែលប្រជារាស្ត្រចង់ឮចង់ស្ដាប់
មិនចាំបាច់ស្រែកលោឡាដាក់មីក្រូទេជួនកាលអាកាសខ្សឹកខ្សៀវគ្នាខ្សឹកខ្សៀវគ្នាណាអានោះវាចូលទៅដល់បេះដូងរបស់យើងតែម្ដងនឹងឯងធ្វើឲ្យចិត្តយើងរំជើបរំជួលឲ្យយើងចេះស្រឡាញ់ជាតិយើងស្រឡាញ់សេរីភាពយើងស្រឡាញ់យុត្តិធម៌គឺមិនមែនដោយសារទូរទស្សន៍វិឈុអីរបស់ហ៊ុនសែនទេគឺដោយសារវិឈុអាស៊ីសេរីហើយប្រព័ន្ធឃោសនាតាមបណ្ដាញសង្គមរបស់អ្នកស្នាជាតិអ្នកប្រជាធិបតេយ្យរាប់ម៉ឺនរាប់សែនអ្នកនៅប្រទេសកម្ពុជាអាដាមមានសតិធិនិយមតកតងជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយដែលឥឡូវនេះគឺការពិតយើងការផ្សព្វផ្សាយសំបីតែវិទ្យុអាស៊ីសេរីដែលកាលពីមុនអាចផ្សាយនៅតាមបណ្ដាញវិទ្យុ FM នៅក្នុងស្រុកបានស្ទើរតែគ្រប់ប៉ុស្តិ៍ប៉ុន្តែសោកស្ដាយណាស់ដែលកាលពីក្រោយពីបង្ខំចិត្តបិទការិយាល័យរបស់វិទ្យុអាស៊ីសេរីនៅក្រុងភ្នំពេញមករងការធ្វើទុកបុកម្នេញសពបែបយ៉ាងមកគឺវិទ្យុអាស៊ីសេរីសេរីក៏ស្ថានីយ៍ដែលផ្សាយបន្តផ្ទាល់កម្មវិធីរបស់អាស៊ីសេរីក៏បិទអស់ដែរដូច្នេះទេយើងអាចផ្សាយបានតែលើបណ្ដាញសង្គម Facebook តែប៉ុណ្ណឹងឯងអាដាមចំណុចមួយទៀតគឺរឿងណែតកតងជាមួយនឹងរឿងយុទ្ធសាស្ត្រដែលជាបន្តទៅទៀតនេះព្រោះប្រជាពលរដ្ឋខ្មែរភាគច្រើនណាស់ដែលអ្នកនៅមូលដ្ឋានផ្ញើសារមកខាងសួរនាំច្រើនអំពីថាតើថ្នាក់ដឹកនាំនៅខាងលើនេះនឹងមានយុទ្ធសាស្ត្រអីទៀតព្រោះពួកគាត់លើកឡើងដូចជា Facebook ដែលយើងដកស្រង់មកហ្នឹងថាក្តីសង្ឃឹមចុងក្រោយហ្នឹងគឺមានតែនៅលើគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែពួកគាត់នៅក្នុងស្រុកនោះមិនអាចធ្វើអីបានសោះព្រោះរងការធូរទុកបុកម្នេញច្រើនណាស់សំបីតែការស្ដាប់វិទ្យុការអីនឹងទៀតសតឲ្យដោយអាដាមបានជ្រាបហើយការស្ដាប់វិទ្យុដូចអ្នកនៅភូមិឡពីងថ្ងៃមុននោះគ្រាន់តែបើកវិទ្យុអាស៊ីសេរីស្ដាប់ហើយចាក់ទៅលើឡាវណែមីក្រូបំពងសំឡេងដើម្បីឲ្យអ្នកភូមិដតេទៀតបានស្ដាប់ហ្នឹងក៏រងការកោះហៅទៅសួរនាំដើម្បីកុំឲ្យធ្វើអញ្ចឹងបានតើធ្វើយ៉ាងម៉េចដើម្បីរំងាប់ឬក៏ផ្ដល់ក្តីសង្ឃឹមឲ្យអ្នកគ្រប់ត្រនោះសារអ្វីដែលអាដាមគិតថាដើម្បីពួកគាត់នៅបន្តក្តីសង្ឃឹមជាមួយនឹងគណៈបកប្រឆាំងកើតទៀតនោះទីមួយការបដិញ្ញាចិត្តរបស់យើងនៅក្នុងប្រទេសសូមបងប្អូនគ្រប់ត្រក្នុងចិត្តគណៈបកសង្គ្រោះជាតិកុំបែកឆ្វេងកែបែកស្ដាំកុំចាញ់ការឃោសនារបស់គេគណៈបកសង្គ្រោះជាតិជាក្តីសង្ឃឹមតែមួយគត់របស់ប្រជារាស្ត្រខ្មែរដើម្បីឲ្យសេចក្តីសង្ឃឹមនឹងនៅរឹងមាំថិតថេរមានប្រសិទ្ធភាពក្នុងការជំរុញឲ្យមានអធិបតេយ្យប្រជាធិបតេយ្យសូមឲ្យបងប្អូនគាំទ្រឯកភាពគណៈបកសង្គ្រោះជាតិរឿងដែលធំបំផុតគឺត្រូវបដូររបស់ផ្ដាច់ការរបស់ក្បត់ជាតិហ៊ុនសែនសាខៃបើយើងចង់ឲ្យជាតិយើងរស់ចង់ឲ្យទឹកដីខ្មែរបាននៅគង់វង្សចង់ឲ្យប្រជាពលរដ្ឋខ្មែររស់ក្នុងភាពថ្លៃថ្នូរមានសេរីភាពយុត្តិធម៌ហើយចង់ឲ្យកូនចៅយើងមានអនាគតភ្លឺថ្លាទៅថ្ងៃមុខរឿងនេះជារឿងសំខាន់រឿងដូចទៀតណារឿងបុគ្គលរឿងផ្ទាល់ខ្លួននេះក៏ពេចកពុកទេអត់បានកែសូមឲ្យបងប្អូនរក្សាជំហរឲ្យរឹងមាំសំរងស៊ីគឹមសុខាជាមនុស្សតែមួយពាក្យស្លោកហ្នឹងដែលសរបញ្ជាក់ថាមានឯកភាពពិតប្រាកដជាធ្លុងមួយក្នុងជួរគណៈបកសង្គ្រោះជាតិទី1ទី2កម្លាំងយើងក្រៅប្រទេសច្រើនណាស់បងប្អូនខុសពីសម័យខ្មែរក្រហមណាឥឡូវនេះគាត់ទៅនៅប្រទេសថៃពលករខ្មែរនៅប្រទេសថៃ2លាននាក់ខ្មែរយើងនៅថៃមានសេរីភាពធ្វើសកម្មភាពបញ្ចេញយោបល់ហើយទឹកចិត្តពលករខ្មែរ2លាននាក់នៅប្រទេសថៃអត់ខុសគ្នាពីទឹកចិត្តប្រជាពលរដ្ឋខ្មែរ15លាននាក់នៅលើទឹកដីប្រទេសកម្ពុជាទេអញ្ចឹងការឃោសនារបស់យើងគឺបើនៅប្រទេសថៃខ្លាំងគឺវិជ្ជាចំហាយនឹងគឺទៅដល់ប្រជាពលរដ្ឋនៅប្រទេសកម្ពុជាហើយពលករខ្មែរ2លាននាក់នៅប្រទេសថៃគេចេញចូលទៅមកទៅឃុំកំណើតមកប្រទេសកម្ពុជាគេនាំផ្សារគេនាំព័ត៌មានអីអញ្ចឹងយើងពង្រឹងជំហរពលករខ្មែរនៅប្រទេសថៃគឺដូចជាពង្រឹងជំហរប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាទាំងមូលអញ្ចឹងដែរហើយសហគមន៍ខ្មែរយើងដែលនៅឯនីសមុទ្រនៅអឺរ៉ុបនៅកូរ៉េនៅជប៉ុននៅម៉ាឡេស៊ីនៅអាមេរិកនៅអីហ្នឹងគឺយើងត្រូវបន្តសកម្មភាពឃើញថាសកម្មភាពរបស់យើងនឹងមានប្រសិទ្ធភាពហើយមិនដែលឃើញសហគមន៍អន្តរជាតិយកចិត្តទុកដាក់ចំពោះប្រទេសកម្ពុជាដោយសព្វថ្ងៃទេដោយសារតែហ៊ុនសែនធ្វើអាក្រក់ហួសហេតុហើយដោយសារតែពួកយើងនៅក្រៅប្រទេសចេះប្រមូលផ្ដុំគ្នាហើយចេះជំរុញឲ្យសហគមន៍អន្តរជាតិជួយយើងកុំបង្កើបង្ងើយតន្តៃហើយរឿងមួយទៀតដែលហ៊ុនសែនព្រាត់ឈ្នានគាត់ទៅចូលដៃជាមួយចិនរឿងនេះគឺជួយយើងសម្បើមណា
ពីព្រោះសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកគឺគេបារម្ភអំពីឥទ្ធិពលរបស់ចិនពីព្រោះចិនឥឡូវនេះកំពុងតែអភិវឌ្ឍនយោបាយវិទ្យានិយមគឺដើរឈានពានប្រទេសជិតខាងហើយប្រទេសជិតខាងនោះភាគច្រើនគឺជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកបើប៉ះពាល់ប្រទេសជិតខាងគឺប៉ះពាល់សហរដ្ឋអាមេរិកព្រោះសហរដ្ឋអាមេរិកទីចង់ការពារចង់ការពារនីតិរដ្ឋអន្តរជាតិគឺការគោរពច្បាប់អន្តរជាតិមិនឲ្យប្រទេសចិនទៅឈានពានទៅវិទ្យាទៅដណ្ដើមយកដែនសមុទ្រប្រជុំកោះពីប្រទេសនេះប្រទេសនោះឯងអញ្ចឹងគឺថាហ៊ុនសែនទៅចូលដៃជាមួយចិនណាហ៊ុនសែនជួយសត្រូវច្រើនណាអ្នកនៃគេចង់ទប់ទល់ពីឥទ្ធិពលការឈានពានរបស់ចិនហ្នឹងគឺគេឃើញថាហ៊ុនសែនធ្វើខុសអញ្ចឹងគេចង់មិនចង់ដោយផ្ទាល់ដោយប្រយោលគេនឹងជួយជំរុញឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាពីព្រោះការនាំមកនៅលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគឺនាំមកនៅអភិត្រិតភាពនាំមកនៅអធិបតេយ្យភាពជាតិពីព្រោះអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាអត់ត្រូវការប្រទេសមកគ្រប់គ្រងឯងមានតែពួកជនផ្ដាច់ការជនផ្ដាច់ការធ្វើបាបរាជធ្វើបាបរាជខ្មែរខ្លួនឯងមិនអាចរំពឹងលើប្រជារាស្ត្រខ្មែរទៅរំពឹងលើបរទេសអញ្ចឹងហើយបានបរទេសគេមានឥទ្ធិពលខ្លាំងលើរបបហ៊ុនសែនតែពេលណាយើងបដូររបបហ៊ុនសែនចេញយើងមានតិប្រជាធិបតេយ្យយើងមានឯករាជ្យភាពយើងគោរពអនុវត្តឲ្យគេគោរពអភិត្រិតភាពនៃប្រទេសកម្ពុជាយើងអត់ឲ្យមានបរទេសណាមកជ្រៀតជ្រែកមកបោះទីតាំងមកសាងសង់មូលដ្ឋានសឹកនៅប្រទេសកម្ពុជាដើម្បីធ្វើជាឈ្នន់ជាឈ្លានពានប្រទេសជិតខាងឯងអញ្ចឹងតិប្រជាធិបតេយ្យបាននាំមកនៅសេរីភាពសម្រាប់យើងផងនាំមកសេចក្តីសុខសម្រាប់យើងផងហើយនាំមកនៅសន្តិភាពសម្រាប់តំបន់អាស៊ីភាគអាគ្នេយ៍ទាំងមូលកុំឲ្យចិនដើរឈ្លានពានគេដោយសពថ្ងៃបាទបាទអាយដាមដោយសារពេលវេលាយើងនៅសល់តែ2នាទីទៀតទេខ្ញុំចង់បានសាររបស់អាយដាមចុងក្រោយដែលពេលអាយដាមមានប្រសាសន៍មិញតាក់ទងជាមួយនឹងអ្នកសកម្មជនគណៈបក្សសង្គ្រោះជាតិអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិហ្នឹងរក្សាចំហឲ្យរឹងមាំទុករឿងបកគលមួយឡែកគិតរឿងជាតិជាធំអាយដាមសាររបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិជាពិសេសអាយដាមផ្ទាល់ក៏ដូចជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងមន្ត្រីជាន់ខ្ពស់ផ្សេងៗទៀតនឹងភាកច្រើនណាស់មិនដែលឃើញឆ្លើយឆ្លងទៅនឹងសារដែលជាលក្ខណៈបុគ្គលពីក្រមដែលមាននេការផ្សេងគ្នានៅក្នុងទិសដៅក្នុងគណៈបក្សតែមួយទេតើអ្វីដែលជាយន្តការរបស់អាដាមនៅក្នុងការធ្វើយ៉ាងម៉េចឲ្យអ្នកទាំងអស់នោះទម្លាក់ចោលរឿងបុគ្គលគិតទៅពីរឿងជាតិនោះដែលថាបង្រួបបង្រួមកម្លាំងនឹងឲ្យបានរឹងមាំនោះអាដាមមានសារឬក៏យុទ្ធសាស្ត្រអីផ្សេងពីនឹងទេបាទសូមរំលឹកទី1សំរងស៊ីអត់មានអ្នកណាគ្រប់គ្រងសំរងស៊ីជាបុគ្គលគឹមសុខាក៏អត់មានអ្នកណាគ្រប់គ្រងគឹមសុខាជាបុគ្គលដែរតែបើគ្រប់គ្រងគឺគ្រប់គ្រងសំរងស៊ីនិងគឹមសុខាជាមនុស្សតែមួយគ្រប់គ្រងគណៈបកសង្គ្រោះជាតិរបស់យើងទាំងអស់គ្នាដែលជាសក្តីសង្ឃឹមតែមួយគត់សម្រាប់ប្រជារាស្ត្រខ្មែរនឹងជំហរទី1កុំចាញ់បោកហ៊ុនសែនឲ្យសោះហើយបើអ្នកណានិយាយឲ្យមានការបែកបាក់គ្នាក្នុងជួរគណៈបក្សសង្គ្រោះជាតិអ្នកនោះចង់មិនចង់គឺបំរើហ៊ុនសែនពីព្រោះហ៊ុនសែនចង់ឲ្យគណៈបក្សសង្គ្រោះជាតិបែកបាក់គ្នាហើយបើអ្នកណានិយាយអីជំរុញឲ្យគណៈបក្សសង្គ្រោះជាតិបែកបាក់គ្នាគឺបំរើហ៊ុនសែនយ៉ាងស្រងតែម្ដងអញ្ចឹងឲ្យសុំសង្កត់សុំសង្កត់អ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យពិតប្រាកដអ្នកស្មោះត្រង់ជាមួយប្រជារាស្ត្រពិតប្រាកដគឺគ្រប់គ្រងឲ្យគណៈបក្សសង្គ្រោះជាតិរួមរងគ្នាជានិច្ចកាលហើយបើអ្នកណាណានិយាយចង់ឲ្យបំបែកបាក់បំបែកបំបាក់គណៈបក្សសង្គ្រោះជាតិអ្នកនោះចង់មិនចង់គឺបំរើហ៊ុនសែនសូមបងប្អូនកុំចាប់អារម្មណ៍កុំមើលមុខពួកមនុស្សដែលល្ងងទៅចាញ់បោកហ៊ុនសែនបាទអាយដាមសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិខ្ញុំបាទសូមអរគុណយ៉ាងជ្រាលជ្រៅដែលផ្ដល់ឱកាសឲ្យខ្ញុំបាទសម្ភាសជុំវិញទស្សនវិស័យនិងផែនការយុទ្ធសាស្ត្រសម្រាប់ឆ្នាំ2020តទៅមុខទៀតដើម្បីគណៈបក្សសង្គ្រោះជាតិខ្ញុំបាទសូមអរគុណសារជាថ្មីហើយសូមជម្រាបលាអាយដាមជូនពរអាយដាមឆ្នាំថ្មីឲ្យមានសេរីសុខស代បាទសូមជម្រាបលាត្រឹមប៉ុណ្ណេះសិន